វីដេអូថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបការ download វីដេអូដែលបងប្អូនមួយចំនួនគាត់អាចប្រើប្រាស់នៅ Suno ដើម្បីធ្វើការ cover នៅចម្រៀងដែលយើងអាចធ្វើការ download ពីវីដេអូហើយយើងអាចធ្វើការ convert ទៅជា MP3 បានដោយបងប្អូនអាចទស្សនាតាមរយៈការបង្ហាញរបស់ខ្ញុំមួយនេះយើងអាចធ្វើការ download បានបាទអញ្ចឹងគឺខ្ញុំសូមបិទសំឡេងបន្តិចដែលខ្ញុំបង្ហាញអំពីវីដេអូមួយដែលជាបទរបស់បងពាក់មីបាទខ្ញុំធ្វើការចុចយើងចង់ធ្វើការ download នៅវីដេអូចម្រៀងមួយនេះហើយយើងចង់ធ្វើការ convert ទៅជា MP3 យើងអាចធ្វើបានបាទអញ្ចឹងគឺយើងអាចធ្វើការចុចនៅត្រង់កន្លែងពាក្យ share ដើម្បីធ្វើការ copy link បាទអញ្ចឹងត្រង់ចំណុចកន្លែងនេះយើងត្រូវធ្វើការវាយនៅពាក្យ YouTube បាទ YouTube to MP3 បាទខ្ញុំធ្វើការ enter បាទអញ្ចឹងនៅត្រង់ចំណុចកន្លែងនេះគឺយើងអាចធ្វើការជ្រើសរើសបានខ្ញុំសូមយកទី2ចុះបាទខ្ញុំយកទី2បន្ទាប់មកទៀតនៅត្រង់កន្លែងនេះយើងត្រូវធ្វើការដាក់នៅ link ដែលខ្ញុំបានធ្វើការ copy មុននេះបាទខ្ញុំធ្វើការ paste បន្ទាប់មកទៀតនៅត្រង់ចំណុចកន្លែងនេះយើងត្រូវធ្វើការចុចនៅពាក្យ converter បាទអញ្ចឹងឃើញថាតកតងនឹងការ download នេះកំពុងតែធ្វើការ download ហើយអញ្ចឹងនៅពេលដែលបានធ្វើការ download រួចរាល់ហើយយើងអាចប្រើប្រាស់បានបាទឃើញថានេះបាទគឺរួចរាល់អញ្ចឹងខ្ញុំធ្វើការចុចបើកពាក្យfile របស់ខ្ញុំបាទខ្ញុំធ្វើការ play បាទអញ្ចឹងនេះគឺឃើញថាតកតងនឹងចម្រៀងដែលយើងបានធ្វើការ download មកនេះវាជាប្រភេទ file MP3 បាទអញ្ចឹងអរគុណដល់បងប្អូនក៏ដូចជាមិត្តភក្តិទាំងអស់គ្នាវីដេអូថ្ងៃនេះគឺខ្ញុំបង្ហាញអំពីរបៀបការ download វីដេអូចេញពី YouTube ដែលយើងអាចធ្វើការ convert ទៅជា MP3 បាន